ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីថ្ងៃនេះយើងនឹងចែករំលែកនៅបទពិសោធន៍ទៅទងទៅនឹងការព្រីនធៀបការនៅលើម៉ាស៊ីន ចំណេះដឹងមួយជូនដល់ពុកម៉ែបងប្អូនហើយសង្ឃឹមថាយើងទាំងអស់គ្នានឹងព្រីនឲ្យត្រូវហើយជាពិសេសហ្នឹងគឺកុំឲ្យមានបញ្ហាធ្វើឲ្យប៉ះពាល់ដល់ម៉ាស៊ីនខ្លាំងអញ្ចឹងខ្ញុំបង្ហាញតិចនិចពី 3 ឲ្យទី1គឺដំណើរការនៃការព្រីនល្អហើយទី2គឺធ្វើឲ្យម៉ាស៊ីនយើងមិនងាយខូចអញ្ចឹងតោះទៅជួបគ្នានៅក្នុងបទបង្ហាញនៅក្នុងកុំព្យូទ័រតែម្ដងតើតើការកំណត់នៅលើកុំព្យូទ័រយើងកំណត់យ៉ាងម៉េចដើម្បីព្រីនមកវាស្រួលហើយព្រីនមកគឺធ្វើឲ្យម៉ាស៊ីនយើងវាមានដំណើរការល្អហើយធន់អញ្ចឹងយើងទៅជួបគ្នាទាំងអស់គ្នានៅលើកុំព្យូទ័រទាំងអស់គ្នា សួស្តីបងប្អូនទាំងអស់គ្នាតោះយើងមកបើកនៅកម្មវិធី Corel Draw ទាំងអស់គ្នាហើយនេះជាកម្មវិធី Corel Draw បងប្អូននេះជាកម្មវិធី Corel Draw ហើយខ្ញុំប្រើកម្មវិធី Corel Draw version 2019 ដែលវាមាន function ច្រើនហើយនឹងងាយស្រួលប្រើតែទាមទារឲ្យមានRAM ហើយនឹងសមត្ថភាពម៉ាស៊ីនរៀងខ្ពស់គ្រឿនដែរហើយយើងមកមើលទាំងអស់គ្នានៅក្នុង អូយ sorry បងប្អូន Corel ឬប្រាប់បងប្អូនហើយខ្ញុំក៏ភ្លេចគិតដែរថានៅពេលដែលយើងបើក Corel គឺយើងទាមទារឲ្យមានការ disable internet អញ្ចឹងយើងចូលមក disable ទាំងអស់គ្នាជៀសវាងកុំឲ្យមានការដាច់ក្រែកច្រើន ហើយអ្វីដែលយើងធ្វើនៅពេលនេះគឺការពារកុំឲ្យមានការដំឡើងកម្មវិធី Corel Draw ច្រើនអញ្ចឹងយើងបើកទាំងអស់គ្នាហើយនេះបើយើងបើកបែបនេះគឺវាអត់ចេញទាមទារការក្រែក license ឬក៏គេឲ្យគេហៅថាទិញ license ដូចឃើញស្រាប់ហើយនៅផ្ទៀងដំបូងគេយើងឃើញវាចេញផ្ទៀងទា ឲ្យយើងទិញ license វាដល់300 ជាង 400 ជិត 400 ហ្នឹងចឹងឥឡូវយើងមកបើកទាំងអស់គ្នានៅពេលដែលយើង ធៀបការអញ្ចឹងខ្ញុំឧទាហរណ៍នៅក្នុងការព្រីនសាច់ខ្នងទេឥឡូវខ្ញុំឧទាហរណ៍មួយព្រីនសាច់ខ្នងអញ្ចឹងយើងឃើញប៉ុណ្ណឹងតែយើងនៅពេលដែលយើងព្រីនយើងចូលកំណត់កន្លែងនេះឥឡូវខ្ញុំរើសយកម៉ាស៊ីន 68 ដែលខ្ញុំរីខមមិនឲ្យបងប្អូនអ្នកគ្នាប្រើម៉ាស៊ីន 68 គេហៅកាណុង IX 68 សេរីអញ្ចឹងខ្ញុំប្រើតែម៉ាស៊ីននេះទេហើយខ្ញុំគិតថាវាល្អដែរហើយបងប្អូនអាចសាកទិញយកទៅប្រើបានហើយកន្លែងនេះខ្ញុំចូលមកកំណត់ custom ឥឡូវទំហំនៃក្តារកិច្ចការខ្ញុំវាមានតែវាទំហំ 190 mm ហើយ កម្ពស់វា 220 ប៉ុន្តែឥឡូវកម្ពស់វាគឺ បៀបតឹងអញ្ចឹងខ្ញុំយកតឹងអញ្ចឹងបងប្អូនមើលនេះអញ្ចឹងយើងព្រីនសាច់ខ្នងអញ្ចឹងនៅពេលដែលយើងព្រីវាយូរមកសាច់ខ្នងយើងអាចព្រីនធម្មតាបានយើងអាចដាក់គេហៅថាផ្លែតផេបផើបានហើយយើងទៅមើលការព្រីនរបស់គ្នាវាលឿនអូខេបងប្អូនវាលឿនចុះឥឡូវយើងត្រឡប់មកមើលការព្រីនដល់ ធៀបការអូនេះស្រោមវិញតើយើងព្រីនយ៉ាងម៉េចឲ្យវាស្អាតហើយព្រីនយ៉ាងម៉េចឲ្យវាខ្ញុំនិយាយថាដំណើរការនៃការអំម៉ាស៊ីននឹងវា
ាធន់បានយូរជាប់បានយូរអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូនទាំងអស់គ្នាធ្វើការ print យឺតកុំ print លឿនអញ្ចឹងយើង print ធៀបការទាំងអស់គ្នាសំទោសយើងទៅបើកកន្លែងធៀបការទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំរើសយកកន្លែងយកគេហៅក្របមុខអញ្ចឹងនេះ file វាអញ្ចឹងទំហំវាគឺ115 mm ហើយនឹងទៅតឹងអស់កម្ពស់វា205 mm អញ្ចឹងយើងធ្វើការ print ដល់អ្នកគ្នាយើងជ្រើសរើសយក custom យើងជ្រើសរើស custom ហើយវាយទំហំវា205 mm អូខេអញ្ចឹងខ្ញុំរើសយក portrait ធម្មតាប៉ុន្តែអ្វីដែលសំខាន់នៅពេលនេះគឺនៅពេលដែល print ស្រោមធៀបគឺយើងត្រូវរើសយកកន្លែងនេះ envelope នេះគឺយើងអាចរើសយក high កុំរើសយក standard នៅពេលដែលបងប្អូនរើសយក standard វានឹងធ្វើឲ្យម៉ាស៊ីនយើងឆាប់ខូចយើងវាលោតលឿនហើយធៀបការគឺអត់ស្អាតទេអញ្ចឹងថ្ងៃនេះយើងចែករំលែកនៅកលឹះនេះសង្ឃឹមថាបងប្អូនដែល print ធៀបការនៅលើកណង68 IH ទាំងអស់គ្នានឹងមិនធ្វើខុសច្រើនដងនេះធ្វើឲ្យម៉ាស៊ីនយើងឆាប់ខូចឆាប់គាំងអញ្ចឹងនេះជារឿងមួយដែលយើងអាចដោះស្រាយបានហើយយើងអាចថែទាំម៉ាស៊ីនយើងហើយធៀបការក៏យើងទទួលបានផលចំណេញកាន់តែច្រើនដែរអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្ណេះសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នានឹងពេញចិត្តនៅវីដេអូនេះហើយចែករំលែកនៅវីដេអូនេះទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលខាងរងពុំទាំងអស់គ្នាហើយយើងទទួលបានផលចំណេញទាំងអស់គ្នានឹងរោស៊ីទៅមុខរីកចម្រើនទាំងអស់គ្នាសូមជម្រាបលាដល់ពុកម៉ែបងប្អូនអរគ្នាជួបតែឲ្យជួនពោជួបតែសេចក្តីសុខសេចក្តីចម្រើនហើយរោស៊ីមានបានទាំងអស់គ្នាបាយបាយ